ថ្ងៃនេះយើងមកត្រឡប់ប្រេងខ្យងមួយតកួននិងពងទាជៀនណែមាន200ក្រមអូពងទាជៀនយើងច្រើនមែនទេឥឡូវយើងរើដាក់កញ្ឆែងសិនណាមកមើលដាក់កញ្ឆែងសិនណាអីអូថ្ងៃនេះមកហូបពោះថ្ងៃនេះអត់មានមានសាច់ទេមានតែពងទាវាឆ្លាតណាស់ស្អ៊ីឆ្លាតណាស់ឈីពងហ្នឹងអីមើលពងឡើងមកកោពងទាមកពងទាកូនហ្នឹងដល់ឡងពងទាសាបអូឆ្លាតតែនហ្មងពងទាសាបអូយពងទាយើងញ៉ាំស្អាតចឹងមកបាយវាស្អាតហើយនឹងមិនទៅជាក់ចុងចិត្តជុំចឹងហើយចិត្តដាក់វេណៃវត្តគាត់ទៅវត្តយើងចាប់ដាក់បេតគូនស្អាតបេះស្លឹកតគូននេះឥឡូវចាប់ដាំផ្លែស្វាយទឹមហើយនឹងហាន់ម្ទេសដើម្បីធ្វើទឹកជ្រលក់ទឹកម្រេចណាអត់យកម្រេចមកនេះម្រេចមានតាក្រូចឆ្មាពីរមានអស់ណាហាន់ខ្ទិះឆ្មាអ
ទាបោះដាក់ផ្ទះបោះដាក់ខ្លាញ់ហើយដាក់ឲ្យស្មោះទាំងដាក់ស្មោះឲ្យស្មោះទាំងអូយបងទាច្រើនមែនតែហ្មងពេលបងទាចាក់ខ្លាញ់ដើម្បីឈានបងទាជាម្ដងមិន3ផ្ទះ4ផ្ទះដល់មកផ្ទះទៀតដល់មកផ្ទះទៀតនេះទៅជិះតាមស្គាល់ផងណាទឹកត្រីចូលម្សៅស៊ុបស្ករសទៅមួយតួនខ្ញុំអត់រួចរាល់ហើយឥឡូវដូបាយញ៉ាំចាប់ដើមដូបាយពេលបាយឲ្យក្លិនមិនឈ្ងុយហ្មងក្លិនឥឡូវចាប់ដើមភ្លក់ណែអូយសំណមែនតែនហ្មងតួនឆាលោកអង្គផ្សេងចង់នេះដាក់លើមួយបាយខ្ញុំឈុំឈុំវាបន្តិចមកចូលជៀនណាបងទាគាត់ទៅលោកណាគេធ្វើថ្ងៃជាមួយទឹកម្រេចហ
Ủa thật chán. Này tụi mới đặt một tụi mới cho cuốn á. Tụi mà tiếp một tụi mới đấy. Rồi chân má. Ồ, nó mình tên nó. Ngon ngon. Xuống bên lơ chăng mà. À mình lục hiện đâu. Cuốn khác ngay lắm. Sao tạo đây ngay. Sao cuốn nó phải đạch bay nè. Ôi, tụi nó mình tên món. Ừ.